ស្ដីបងប្អូនអស់គ្នាមិនដឹងឆាប់មកតបយករបស់នេះហើយតិចដែរជាក់ដែរជាក់មកមែនទេជាក់ចឹងយើងពាក់មកទៅអោយវាក្តៅតិចហើយនេះនឹងយើងចាប់ដែរក្នុងបន្ទប់របស់ខ្ញុំមានអីខ្លះសម្រាប់ gaming មកគាត់នេះ$45ហើយតែងការពីខ្ញុំក៏មិនស្ដាប់លេង game ដែរសម្រាប់ខែលងីហើយនៅក្នុងបន្ទប់យើងតិចដែរចឹងយើងពាក់មួកដូចជាវីដេអូយប់មិញយើងអង្គុយដូចយប់ជ្រៅចឹងហើយយើងតិចដែរនៅខាងក្រៅយើងក៏ពាក់មួកហ្នឹងដូចវីដេអូយប់មិញដែរបងប្អូនបានទស្សនាយប់មិញមកហើយយើងចូលមកធ្វើពួកយើងបន្តមិចសើទៅយើងប្រើ sound card សម្រាប់យើង medium studio ខ្ញុំប្រើ sound card នៅ studio ធំធំយើងប្រើ mixer ចឹង sound card វាងាយស្រួលយើងយកតាមខ្លួនយើងជួយមាន laptop ប្រើតែប៉ុណ្្នឹងទៅហើយងាយងាយស្រួលនឹងការភ្ជាប់ជាមួយនឹងប្រព័ន្ធឡាជាមួយទូរស័ព្ទមកជួយវាវិញអូឡាបានងាយស្រួលជាប់មួយនឹងការនេះក៏បានចែកមួយមៃក្រូហ្វូនទៅបានយើងអាចនេះយើងងាយស្រួលមកហើយយើងមានខ្សែសម្រាប់ line ដល់ line ជាមួយនឹងហើយទូរស័ព្ទដៃរបស់យើងធ្វើការ line ស្ដាប់ពីសម្លេងយើងច្បាស់ល្អដែលតឡើងមិនសិនមានគឺយើងដូចភ្លើង power USB ភ្លើង
Mẹ công chưa tới nhưng mà chăm đặt sai sau sai xong lại một tiệt tế cái phở đặt đậm bôi tới chúng mình power vì nó nặng hay chúng mình sai xong lại và vì còn nó nặng được kia thông nhân viên là đôi to thì đặt đôi thông microphone nhưng thông và chụp được thông và được điện đây là microphone nhưng sai cái còn sai là thông đó nhưng mà cái đôi thông thì đặt đặt vào cái chỗ này mà chăm to chỉ một